បាទប្រហែលថ្ងៃនេះឃើញរឿងចាក់សាំងចាក់សាំងខ្ញុំថាយោគយល់គ្នាទៅរឿងនឹងបើសិនជាអារឿងលុយអាប់មិនលុយអាប់ទេខ្ញុំមិននិយាយទេខ្ញុំមិនកាន់ជើងអ្នកណាទេតែដោយសាររឿងឲ្យខ្ញុំធ្លាប់យកហើយខ្ញុំធ្លាប់លើករឿងនេះកាលពីទិវាសិល្បករនោះជួបសិល្បករខ្ញុំថាឥឡូវបងប្អូនខ្លះរឿង Facebook រឿងអីហ្នឹងគឺពេលដែលយើងមានបញ្ហាយើងច្រើនតែទៅប្តឹងអ្នកទី3តាមរយៈ Facebook អត់ជជែកគ្នាទេអញ្ចឹងរឿងនេះបើសិនជាវាមិនឈានទៅដល់នឹងទេតែចូលអ្នកទី3ទី4ហើយច្រើនហើយព្រឹកមិញមកមិនទាន់ចប់ទៀតនៅមានអ្នកចេញគ្រប់គ្រងសងខាងបាទមានអ្នកខ្លះគ្រប់គ្រងបងស្រីម្នាក់អ្នកចាក់សាំងទៅមានអ្នកខ្លះគ្រប់គ្រងអ្នកម្ចាស់ឡានទៅដឹងដែរខ្ញុំនិយាយរឿងហ្នឹងរឿងនេះវាមិនគួរជារឿងសោះបើសិនជាយើងចេះយោគយល់គ្នាខ្វះខាតអីនិយាយគ្នាទៅបើនិយាយជាមួយអត់ត្រូវយើងនិយាយជាមួយនេះទៅហើយសូមឲ្យអំពាវនាវឲ្យបញ្ចប់ទៅព្រោះវារឿងស្មុគស្មាញស្អីដែលយើងអបអរសាទរនេះបន់ចូលឆ្នាំថ្មីយើងប្រពៃណីជាតិសប្បាយរីករាយដែលអត់មានបញ្ហាសប្បាយទាំងអស់គ្នាយើងចាប់ផ្ដើមឆ្នាំថ្មីដោយរឿងសប្បាយសប្បាយរឿងល្អដើម្បីឲ្យប្រទេសយើងកាន់តែវិវត្តទៅមុខទៅហើយអ្នកដែលចូលរួមបាទវិភាគរឿងចាក់សាំងរឿងលុយអីនេះខ្ញុំសូមថាគួរបញ្ចប់ទៅគ្មានអ្នកឈ្នះទេបាទគ្មានអ្នកឈ្នះទេអ្នកទាំងពីរអ្នកទាំងម្ចាស់ឡានទាំងអ្នកចាក់សាំងនេះគឺត្រូវបានគេស្គាល់ធ្វើរឿងតូចឥឡូវរាប់លានអ្នកបានឃើញទៅហើយវានៅជាមួយគាត់រាប់សិបឆ្នាំហើយធ្វើឲ្យល្អក់កករវាងទំនាក់ទំនងមនុស្សដែលមិនស្គាល់គ្នាសោះដែលថាបើមានអីអាចជជែកគ្នាហើយទៅបាត់សោះលែងចាំមុខគ្នាតែឥឡូវចាំគ្នាមួយជីវិតហើយចាំគ្នារឿងមិនល្អទៀតបាទខ្ញុំគិតថាចូលឆ្នាំថ្មីនេះគួរយកគំរូចូលឆ្នាំថ្មីមានអីគោរពគ្នាមានអីយោគយល់គ្នាលើខ្វះយើងនិយាយគ្នាសាមគ្គីគ្នាក្នុងនាមជាខ្មែរទៅហើយយើងរួមគ្នាដើម្បីអារឿងតិចតួចឈប់យកវាជាបញ្ហាដើម្បីបញ្ចប់ទៅខ្ញុំសូមមិនបកស្រាយកាន់ជើងពីណាទេប៉ុន្តែអ្វីដែលសំខាន់ខ្ញុំថាយើងរួមគ្នាបង្កើតផ្នត់គំនិតវិជ្ជមានធ្វើសកម្មភាពវិជ្ជមានយោគយល់ស្រឡាញ់គ្នាក្នុងស្មារតីវិជ្ជមានដើម្បីបង្កើតសមិទ្ធផលវិជ្ជមានជូនជាតិនិងប្រជាជននិងខ្លួនយើងបន្តទៀតសូមតែប៉ុណ្្នឹងសម្រាប់ឆ្នាំថ្មី